យ៉ាថ្ងៃនេះបានផ្លែទលែនធម្មជាតិហើយចង្ហាន់ម្ហូបទឹកដាក់បាទប្រសងនៅថ្ងៃនេះទៀនដែលទីយុទីយកាហោទៅឲ្យផៅពីលោកនៃរមៃសម្រាប់ព្រះតរាណៃឯងបានគឺកាន់ប្រែលោកឲ្យដូចណោះឯងហើយតាមគាត់តាមទុំហាងធ្វើបំពេវត្តមីចន្ទោទុំអត្តផលគឺព្រោះជាទីគាត់ចិត្តណាអ្នកប្រាថ្នាឲ្យនឹងចិត្តឲ្យជួយឲ្យអ្នកឲ្យបានចូលរត់ទាត់ចិត្តមកពេលពូរត់ខាងកាបាទុំនំរត់ត្រូវនឹងពងចូលពេញដល់អ្នកចាំតបានរសយថាដោយវិញ្ញាណក្នុងថ្ងៃ5កើតមានតិចទីរសយថាភ្នូតដោយកម្មនេះវាទៅតែរងរឿងជាកាវិស័យហើយឯតែប្រាថ្នាទៅក្នុងអើយសម្រាប់បានអ្នកបានចាំបរតទាំងទ្រៃនោះចូលបានប្រយោជន៍បានស្រីតចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលឲ្យមានរងឲ្យអនតិក្រៃតព្រោះញាតិទាំងឡាយហើយគ្រប់ជាចិត្តហើយព្រះបាទក្នុងព្រះរតនត្រ័យនោះផលនេះជួយជាផលសម្រាប់ជួយជាផលសម្រាប់ជួយជាផលសម្រាប់សាធុសាធុសាធុកនិវេតយងសាពេលោកម្មហិយេសាតាជីវន្តាហារហេតកាមណិញាងបោចណាងសាពេតមេមេចេតសាទេសមនមោទនាបណ្ឌបត្តិប្រសងនាថ្ងៃលើកាខែពិសាមន្តទៅវិញហើយ